ចំនួនទឹកភ្លៀងបានវាយប្រហារផ្ទះប្រជាពលរដ្ឋចំនួន10ខ្នងអញ្ញាធិស្រុកកៅសេម៉ាបានរាយការណ៍ថាចំនួនទឹកភ្លៀងបានវាយប្រហារផ្ទះប្រជាពលរដ្ឋចំនួន10ខ្នងលិចលង់អស់ជាច្រើនម៉ោងមកហើយខណៈផ្ទៃមេឃនៅតំបន់រងគ្រោះនៅមានសភាពអ៊ូអាប់នៅឡើយគ្រោះធម្មជាតិដែលបណ្ដាលឲ្យទឹកជំនន់ជន់លិចផ្ទះអ្នកភូមិបានកើតឡើងតាំងពីល្ងាចថ្ងៃទី31ខែឧសភាឆ្នាំ2017រហូតដល់ព្រឹកថ្ងៃទី1ខែមិថុនាឆ្នាំ2017ទឹកនៅមិនទាន់ស្រកអស់ទេដែលហេតុការណ៍នេះបានកើតឡើងនៅភូមិទួលឃុំមេម៉ង់នាយកប៉ុស្តិ៍រដ្ឋបាលមេមត់បានឲ្យដឹងថារាល់ឆ្នាំម្ដាយមានករណីទឹកលិចផ្ទះរបស់ប្រជាពលរដ្ឋបែបនេះទេទើបតែឆ្នាំ2017នេះជាករណីលើកទី1ដែលទឹកក្នុងអូទេបានជន់លិចផ្ទះអ្នកភូមិជាច្រើនខ្នងសេចក្តីរាយការណ៍បានឲ្យដឹងថាអូទេនេះមានប្រវែងឆ្ងាយណាស់ហើយនៅតំបន់ខាងលើអូសិតសង់តែជាតំបន់ភ្នំបើមានភ្លៀងធ្លាក់ជាប់គ្នាជាប្រចាំបែបនេះទឹកក្នុងអូច្បាស់ជាហូរមិនទាន់ធ្វើឲ្យទឹកច្រាស់ឡើងលិចផ្ទះអ្នកភូមិដូចជាពេលនេះសេចក្តីរាយការណ៍បានបញ្ជាក់ថារហូតដល់ម៉ោង10ព្រឹកថ្ងៃទី1ខែមិថុនាឆ្នាំ2017ទឹកបានស្រកមកនៅក្រោមចង្កេះវិញហើយដែលពេលលិចដំបូងកាលពីល្ងាចថ្ងៃទី31ខែឧសភាទឹកមានជម្រៅលើចង្កេះមនុស្សចាស់តែទោះបីជាយ៉ាងណាករណីទឹកជន់លិចផ្ទះប្រជាពលរដ្ឋมันមានបង្កឲ្យមានមនុស្សណាម្នាក់ឬក៏សត្វស្លាប់នោះទេគ្រាន់តែខូចខាតសម្ភារៈប្រើប្រាស់និងដំណាំខ្លះៗរបស់អ្នកភូមិតែប៉ុណ្ណោះចំណែកផ្លូវតបជាប់ពីឃុំមេម៉ង់ទៅឃុំចុងផ្លាចម្ងាយប្រហែលជា10គីឡូម៉ែត្រត្រូវបានកាត់ផ្តាច់ទាំងស្រុងធ្វើឲ្យប្រជាពលរដ្ឋនៅឃុំចុងផ្លាមិនអាចធ្វើដំណើរចេញចូលទៅទីប្រជុំជនបាន